ស្រឡាញ់មនុស្សម្នេវីគឺជារឿងដ៏លំបាកណាស់តោះហើយប៉ុន្តែប្រសិនបើយើងចង់ឲ្យគេស្រឡាញ់យើងវិញនោះវារត់តែសែនលំបាកទៅទៀតស្វាកុំប្រិយមិត្តមកកាន់ Channel YouTube PSN Cambodia បាទរំលឹកឃ្លាស្នេហាមួយប្រាវព្រោះថាស្មុកស្មានបាត់ចបុកចបល់មែនតើក្នុងវិស័យគុនខ្មែរយើងរយៈពេលមួយថ្ងៃពីរថ្ងៃចុងក្រោយនេះប្រិយមិត្តបញ្ហាអូចាក់ស្រេះតែម្ដងបាទបើសិនជាបងប្អូនអ្នកដែលតាមដានព័ត៌មាននៅក្នុងវិស័យគុនខ្មែរយើងនេះចាប់លប់ជឿជាក់ដល់បងប្អូន មានបញ្ហាឈឺក្បាលដែរបាទឈឺក្បាលចំបុកចំបល់បញ្ហារកកម្មរកកុសបាទប្រទៀងប្រតុងគ្នាអត់រឿងជជែករឿងខ្សែក្រវ៉ាត់ថៃហ្វាយរបស់ធឿនធេរារឿងសហព័ន្ធទៅបាទរឿងគ្រូបងវឹកមួយចំនួនគេថាបោះពាកសំដីនេះបោះពាកសំដីនោះហើយនៅរសៀលថ្ងៃទី5ខែមករានេះបាទបញ្ហាធំមួយទៀតផ្ទុះឡើងគឺជុំវិញប្រាក់រង្វាន់លោកទឹកចិត្តបាទប្រាក់លោកទឹកចិត្តសម្រាប់អេលីតហុងកុង ដែលកន្លងមកធ្លាប់លើថាគាត់ថាមាន1000ដុល្លារបាទតាមរយៈលោកផៃវណ្ណៈនោះមកដល់ថ្ងៃនេះតាំងពីថ្ងៃទី28ខែធ្នូមកដល់ថ្ងៃទី5ខែមិថុនានេះអេលឹកហុងកងនៅមិនទាន់ទទួលបាននោះទេរហូតដល់គាត់ផុសនោះលើបណ្ដាញសង្គមផ្តខ្លួនរបស់គាត់គាត់ថាជំរាបសួរពុកម៉ែបងប្អូនអ្នកគ្រប់គ្រងកីឡាប្រដាល់គុណខ្មែរបាទចំពោះប្រាក់រង្វាន់លើកទឹកចិត្ត1000ដុល្លារដែលម្ចាស់ឧបត្ថម្ភផ្ញើតាមលោកពូផៃវណ្ណៈ មកទល់ពេលនេះខ្ញុំមិនតាន់ទទួលបាននៅឡើយនោះទេខ្ញុំព្យាយាមតាក់ទងលោកពូមិនបានដោយសារទូរស័ព្ទទទួលមិនទទួលបាទនឹងតាម Telegram គ្មានការឆ្លើយតបបើពុកម៉ែបងប្អូនស្កောលោកពូផាញ់វណ្ណៈសូមជួយនាំសារនេះទៅដល់លោកពូផងបាទនេះហ៊ុនកងគាត់ទទួលបានជ្រាបពលរដ្ឋមីនព្រោះតាកឡងមកលោកពូផាញ់វណ្ណៈគាត់ ការពីរផ្ដល់ប្រាក់រង្វាន់លើកទឹកចិត្តដល់ធឿនធិរានោះថាមាន1000សម្រាប់អេលិកត្រូនកងដែរឲ្យហ៊ុនកងតាក់ទួងគាត់ប៉ុន្តែហ៊ុនកងគាត់តាមការអះអាងរបស់គាត់គឺគាត់ទេទូរស័ព្ទទៅអត់មានការទទួលគាត់ឆាត Telegram ទៅអត់មានការឆ្លើយតបបើករណីនរអំប្រាក់រង្វាន់នឹងដែរណាអញ្ចឹងមកដល់ពេលនេះគឺរយៈពេលប្រហែលមួយសប្ដាហ៍ហើយគាត់ឲ្យទទួលបានគាត់ផុសលើបណ្ដាញសង្គមគាត់បើស្រាប់តែបើសម័យខ្លួនគឺបើលោកពូផៃវណ្ណៈតែម្ដងបើលោកពូផៃវណ្ណៈតែម្ដងបាន ទៅនឹងកថាការលើកឡើងរបស់ហ៊ុនកងនេះបាទការលើកឡើងរបស់ហ៊ុនកងនេះដោយបានចាត់ទុកថាការផុសរបស់ហ៊ុនកងនេះវាគឺជាបើកថាការធ្វើឲ្យមហាជនយល់ច្រឡំក្នុងរូបភាពផ្សេងបើទៅលើគាត់វិញអាចនិយាយបានថាគេយល់ថាគាត់បាស៊ីលុយរង្វាន់របស់ហ៊ុនកងអញ្ចឹងណាបាទលោកផៃម្នាក់បានចូលទៅខមមិនបើតាកទូនទៅនឹងការលើកឡើងរបស់អេលីតហ៊ុនកងនេះបើលោកពូផៃម្នាក់គាត់ថាលោកឯងរឹកណាស់ បាគ្មានអ្នកណាគេឧបត្ថម្ភទេតែដោយសារការអាណិតខ្ញុំសំចែករំលែកពីក្មួយធឿនធារា500បូកនឹងលុយខ្ញុំ500ទៀតទុកឲ្យលោកឯងជាការលើកទឹកចិត្តខ្ញុំប្រកាសតាំងពីថ្ងៃ28ធ្នូអត់មានតកតងមកសោះហើយចេះមកបង្ខោះអញ្ចឹងទៅកើតខ្ញុំទុកពេលឲ្យមួយថ្ងៃនេះបើមិនមកយកនៅផ្ទះខ្ញុំទេខ្ញុំនឹងបង្វល់លុយនេះទៅឲ្យក្មួយធឿនធារាហើយ អូបាទលោកពុះផៃវណ្ណៈក៏ថាអត់ឃើញតាក់ទងទៅគាត់ប៉ុន្តែអេលីតហុងកុងនោះក៏ថាតាក់ទល់ទូរស័ព្ទទៅអត់លឺបាទឆាតតាម Telegram លេខហ្នឹងទៅអត់មានការឆ្លើយតបណែវាខកគ្នាត្រង់ហ្នឹងប្រិមិត្តបាទអញ្ចឹងណាហើយការបង្ខុសរបស់អេលីតហុងកុងនេះយើងបើអានសំណេររបស់លោកផៃវណ្ណៈទៅគឺគាត់បើខឹងសម្បាបាទគាត់គាត់មានខាខឹងសម្បាទៅលឺមកការបង្ខុសរបស់អេលីតហុងកុងនេះ បាទអញ្ចឹងគាត់ហាវអេលីតហុងកងត្រឹមថ្ងៃ28នេះមុនម៉ោង5ល្ងាចឲ្យទៅយកផ្ទះគាត់នៅតែខ្មៅបាទលឹះពីថ្ងៃហ្នឹងគឺគាត់បងវល់លុយនឹងទៅឲ្យធឿនធារាវិញហើយបាទឲ្យធឿនធារាវិញហើយស្រាប់តែបាទអេលីតហុងកងបាទមិនចាំយូរទេបាទអត់ចាំយូរលុយនឹងទេបាទអេលីតហុងកងសម្រេចចិត្តថាគាត់គេថាមិនទទួលលុយនឹងនោះទេគាត់បងវាយលុយនឹងគឺថាសុំឲ្យលោកផៃវណ្ណៈបងវាយលុយនឹងទៅឲ្យធឿនធារា ក្រោយពេលលោកផៃវណ្ណៈបាទបាននិយាយបែបហ្នឹងគាត់ថោះនៅលើកណន័យ Facebook តខ្លួនរបស់គាត់ទៀតថាអរគុណលោកពូហើយក៏សុំអភ័យទោសផងដែរគួយមិនបានរឹកពីទេបាទពូលោកផៃវណ្ណៈថាលោកឯងរឹកណាស់ណាណាអញ្ចឹងហ៊ុនកងគាត់ថាគាត់អត់រឹកទេតែគួយព្យាយាមតេតួងទៅលោកពូច្រើនដងដែរតែតេតួងមិនបានចំពោះថាវិការលើកទាំងចិត្តនេះសូមលោកពូបងវល់ទៅឲ្យបងធឿនធេរាវិញចុះបាទណា ទាំងលឿនហុងកងគាត់អត់ទទួលដែរបើកថាដូចនេះថាវាចាប់បានប្រេសស្រាំណាបើនិយាយជាសាខ្មែរយើងថាស៊ីលែងឆ្ងាញ់ណាបើស៊ីលែងឆ្ងាញ់ណាអញ្ចឹងបងវ៉លឲ្យលោកផៃមនៈបងវ៉ែតឲ្យធឿនធេរាវិញចុះព្រោះថាលុយនេះបើតាមការរៀបរាប់របស់លោកពូផៃមនៈគាត់ថា500ដុល្លារគឺគាត់សុំចែកពីធឿនធេរារំលែងពីធឿនធេរាហើយគាត់ថែម500ទៀតដើម្បីប្រគ្រប់ឲ្យហុនកងឡៅនេះហុនកងគាត់រុញថាអញ្ចឹងបងវ៉ែតឲ្យបងធឿ ដូចដែលបានជំរាបប្រិយមិត្តថាវាលែងឆ្ងាញ់ហើយវាជ្រក់ជ្រុញញាស់បាទវាហើយវាក៏ជាបញ្ហាមួយដែលលិចឡើងបាទលិចឡើងធ្វើឲ្យច្របោកក្បល់ខ្លាំងនៅក្នុងបរិយាកាសបើពពព័ត៌មានអំពីគຸນខ្មែររបស់យើងរយៈពេល2-3ថ្ងៃចុងក្រោយនេះបាទប្រិយមិត្តអ្នកដែលតាមដានព័ត៌មានគຸນខ្មែរចប់លොបទីជាក់ថាបងប្អូនបានដឹងហើយបាទហើយក៏បាឈឺក្បាលអសេមួយសាមិនតិចដែរបាទប្រិយមិត្តអរគុណច្រើននេះក្រំតើជាព័ត៌មានមួយជ្រុងដែលរំលឹកអំពី ឥឡូវក្នុងបាទទុបីជាគាត់ចាញ់សែនឆៃក្នុងវគ្គដាច់ព្រាត់គាត់ទទួលបានការឧបត្ថម្ភបាទគាត់គាត់សម្គាល់ពីប្រិមត្តសពរស្ជនបាទពីមិនសើមិនទទួលបានដីឡូមួយប្លង់ដែរពីខាងអ្នកអង្គញាលេងនៅប៉ត្រា